រឿងណានបង្ហាញសម្រាប់ក្នុងឈុតប្រពៃណីកូរ៉េម្ដងស្រស់ស្អាតណាស់បាននិយាយពីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2018កញ្ញារឿងណានជាបវរកញ្ញាមួយរូបមានភាពលេចធ្លោខ្លាំងតែងតែឆក់បានបេះដូងក៏ដូចជាការសរសើរខ្លាំងពីមហាជនអ្នកគ្រប់គ្រងជាមួយនឹងសម្រាប់របស់នាងពេលបង្ហាញខ្លួនលេងស្ទីលប្លែកៗទាំងលើឆាកនិងរូបភាពលើកញ្ញានេះ Facebook របស់នាង ពិតណាស់បវរកញ្ញារូបនេះមិនដែលឲ្យសំភ្នែកទស្សនិកជននិងប្រិយមិត្តអ្នកគ្រប់គ្រងឡើយរកការលេងស្ទីលតែងខ្លួនរបស់នាងសុទ្ធតែមានភាពស្រស់ស្អាតនិងទាក់ទាញភ្នែកមហាជនទាំងអស់ជាក់ស្ដែងថ្មីៗនេះកាន់តែប្លែកទៀតហើយជាមួយនឹងការបញ្ចេញរូបភាពស្ទីលថ្មីជាច្រើនសន្លឹករបស់បវរកញ្ញារូបនេះដែលគេឃើញថានាងបានធ្វើការតុបតែងខ្លួនក្នុងឈុតប្រពៃណីកូរ៉េបង្ហាញសម្រស់យ៉ាងស្អាតប្លែកប្រៀបដូចនារីជនជាតិកូរ៉េ